ឹងនៅថ្ងៃនេះជាថ្ងៃទីកើតខែចេះឆ្នាំខាលទោស័កពុទ្ធសករាជ2554ត្រូវថ្ងៃសៅរ៍ដែលជាថ្ងៃដែលយើងត្រូវចូលរៀនហើយក្នុងការសិក្សារបស់យើងនេះគឺថាគឺជាកាលបរិច្ឆេទនៃការសិក្សាឆ្នាំទី3អញ្ចឹងនៅក្នុងការសិក្សារបស់យើងសំខាន់ទាមទារការដែលយើងស្គាល់អំពីលំដាប់នៃធម៌នៅពេលណាដែលយើងស្គាល់លំដាប់នៃធម៌បប្រតិបត្តិហើយស្គាល់នៅវិធីនិងគន្លឹះនៃការបប្រតិបត្តិទើបយើងចម្រើនទៅឆាប់យល់ហើយឆាប់កើតសន្តិជាយើងចេះតែបប្រតិបត្តិទៅដោយយាថាភាពមិនដឹងអញ្ចឹងបាននៅក្នុងពុទ្ធិកាប្រពុតជាម្ចាស់លោកសំដែងអំពីសេចក្តីបប្រតិបត្តិខុសនិងបប្រតិបត្តិត្រូវលោកពោលថាយុគិវចរជាអ្នកចម្រើនធម៌នៅពេលណាដែលកំរៀបនឹងអង្គុយក៏មានស្មារតីជាគ្រឿងកំណត់ដឹងកំពុងតែអង្គុយក៏មានស្មារតីកំណត់ដឹងចិញ្ចាអំពីការអង្គុយក៏មានស្មារតីជាគ្រឿងកំណត់ដឹងឈ្មោះថាជាអ្នកបប្រតិបត្តិដ៏ត្រង់ដ៏ត្រូវទៅតាមសេចក្តីបប្រតិបត្តិប្រសិនបើណាយោគីវិចរដែលជាអ្នកចម្រើនមុននឹងចម្រើនក៏មិនមានស្មារតីជាគ្រឿងកំណត់ដឹងកំពុងអង្គុយក៏មិនដឹងចេញចាកអំពីអង្គុយវិញក៏អត់ដឹងអានេះឈ្មោះថាការបប្រតិបត្តិនឹងអត់ទៅបប្រតិបត្តិនឹងអត់ចំបប្រតិបត្តិនឹងអត់ងាយកើតធរព្រោះនៅការបប្រតិបត្តិនេះវាទាមទារសតិស្មារតីជាគ្រឿងកំណត់ដឹងហើយបើមុននឹងអង្គុយក៏យើងមិនដឹងហើយនៅពេលដែលអង្គុយក៏អត់មានស្មារតីដឹងហើយដល់តែចេញពីអង្គុយវិញក៏អត់ស្មារតីដឹងហើយធ្វើម៉េចបានផងធ្វើម៉េចមានប្រាជ្ញាប្រាជ្ញាដែលកើតឡើងបានវាអាស្រ័យនឹងបើយើងនិយាយពីតួបញ្ញាវិញគេថាបញ្ញាកើតឡើងអំពីស្ដាប់មហាថាសត្តមយៈបញ្ញាស្ដាប់គ្រូពយលស្ដាប់ដោយគោរពចំពោះដំបូលមានគ្រូអាចារ្យដែលពយលត្រង់ចំណុចសំខាន់សំខាន់នឹងយកមកស្ដាប់ឲ្យវាច្បាស់ណាត្រង់ណាស្ដាប់មិនច្បាស់ទៅសួរហើយទន្ទឹមនឹងស្ដាប់ហើយគឺត្រូវមានការគិតត្រេះរិះណែត្រូវការស្មារតីជាគ្រឿងកំណត់ដឹងណាណាត្រូវការស្មារតីត្រេះរិះចិន្តាមយៈបញ្ញាត្រូវការគិតទៀតត្រូវមានស្មារតីជាគ្រឿងរលឹកជាគ្រឿងត្រេះរិះថាថាអាត្មាអញស្ដាប់យល់ឬក៏មិនយល់ច្បាស់ឬក៏មិនច្បាស់ធម៌ហ្នឹងបើថាមិនច្បាស់ទេអាត្មាអញអត់ហ៊ានបប្រតិបត្តិទេខ្លាចវាខុសចាំសួរគ្រូប្រកាសសិនហើយកំពុងតែអង្គុយអាត្មាអញបប្រតិបត្តិហ្នឹងអង្គុយហ្នឹងតើវាត្រូវទៅតាមផ្លង់ផ្លូវដែលគ្រូបញ្យល់ឬក៏ណែនាំឲ្យនៅតើការអង្គុយនឹងមានស្មារតីជាគ្រឿងកំណត់ដឹងជាគ្រឿងដឹងខ្លួននៅពេលដែលបប្រតិបត្តិតើ
ភាវនាមយៈបញ្ញានោះអង្គនៃបញ្ញាទី3នោះការចម្រើនទៅវាប្រាជ្ញាភ្លឺឡើងច្បាស់ឡើងកាន់តែប្រកបកាន់តែច្បាស់ឡើងព្រោះយើងមានស្មារតីជាគ្រឿងកំណត់ដឹងអញ្ចឹងបាននៅក្នុងសតបដ្ឋានមគ្គលោកពោ7អង្គនៃយោគីវចរ3យ៉ាងអង្គនៃយោគីវចរ3យ៉ាងទី1គេហៅថាឧបនិស្សយៈឧបនិស្សយៈអ្នកដែលសិក្សាកម្មដ្ឋានគឺត្រូវចូលទៅកាន់អាចារ្យដែលជាអ្នកបង្ហាត់បង្ហាញដ៏ឆ្លៀសវៃចូលទៅស្វែងរកសំណាក់អាស្រ័យសិក្សារៀនសូត្រនៅក្នុងសំណាក់នៃអាចារ្យដែលមានទឹកធិត្រង់ត្រូវហើយអង្គអាចអាចារ្យដែលទឹកធិត្រង់ត្រូវបានន័យថាពោលត្រង់ត្រូវទៅតាមធម៌វិន័យហើយអង្គអាចអាចារ្យដែលអង្គអាចគឺអាចារ្យដែលមានសភាពត្រង់ត្រូវអង្គអាចហ៊ានណែនាំសិស្សដែលត្រូវគឺតម្រង់ឲ្យរត់តែប្រសើរហើយសិស្សណាដែលមិនត្រូវសិស្សណាដែលបដិបត្តិទៅខុសផ្លូវគឺគ្រូអាចារ្យនោះគឺហ៊ានថាហ៊ាននិយាយហ៊ានស្ដីឲ្យហ៊ានណែនាំនឹងទៅទៅជាអង្គអាចឯបកាណាសិស្សបដិបត្តិទៅឬក៏យើងបដិបត្តិទៅគេហៅថាមិនគោរពធម៌វិន័យមិនគោរពការសិក្សាហើយសិស្សនឹងបដិបត្តិទៅតាមទំនើងហើយខុសទៅក៏គ្រូនឹងមិនហ៊ានស្ដីមិនហ៊ានថាខ្លាចសិស្សខឹងខ្លាចសិស្សអន់ចិត្តឬក៏ខ្លាចសិស្សនឹងលេងប្រកេននេះលេងប្រកេននោះព្រោះតែស្ដីណែនាំខ្លាំងពេកទៅខ្លាចគេខឹងអាហ្នឹងអត់ត្រូវអង្គនៃគ្រូអាចារ្យទេអង្គនៃគ្រូអាចារ្យអត់ទេអាចារ្យដែលអង្គអាចនឹងគឺអញ្ចឹងតើកាលណាសិស្សខុសថាខុសសិស្សត្រូវថាត្រូវអត់មានសុំកលុំអាខុសក៏មិនថាត្រូវក៏មិនថាអាហ្នឹងអត់ទេអញ្ចឹងសិស្សហ្នឹងអត់រកផ្លូវត្រង់ឃើញទេណាអត់រកផ្លូវត្រូវឃើញនៅតែជុំកាលអាខុសហើយនៅតែសំកល់ខ្លួនឯងថាត្រូវអញ្ចឹងព្រោះគ្រូអត់ថាស្ដីផងបើខុសទៅគ្រូថាស្ដីបើអញធ្វើទៅគ្រូមិនថាស្ដីចឹងអញត្រូវហើយអញ្ចឹងអាទាំងខុសតើអាទាំងខុសហ្នឹងអញ្ចឹងអាបដិបត្តិខុសយ៉ាងម៉េចក៏អត់ដឹងដែរប៉ុន្តែយើងទឹកចិត្តរបស់យើងក្នុងសម័យកាលខ្លះទៅក៏ទទួលយកបានទៅហើយសម័យកាលខ្លះទៅជួនកាលទៅគ្រូណែនាំខ្លាំងពេកជួនកាលអន់ចិត្តនឹងគ្រូជួនកាលខំនឹងគ្រូជួនកាលឈប់រៀនក៏មានដែរតែថាគ្រូអីចេះតែស្ដីគិតតែពីបន្ទោសជួនកាលទៅមើលតាណាដែលគ្រូអាសាបន្ទោសជាងគេជួនកាលនឹងអន់ចិត្តខ្លួនឯងថោអញមកថ្នាក់តិចតិចគ្រូស្ដីឲ្យឯងតិចតិចគ្រូស្ដីឲ្យឯងគេផ្សេងទៀតមិនស្ដីឲ្យស្ដីឲ្យតែឯងម្នាក់ឯងនឹងស្អីនេះខឹងគ្រូដល់ខឹងគ្រូជួងកាលទៅចំណានធေါ်យូរលេងចំណានកាលទៅវាឡាយទៅអន់ចិត្តនឹងគ្រូអន់ចិត្តនឹងគ្រូតូចចិត្តនឹងគ្រូយូរយូរទៅចំណែនគេមិនស្ដីផងស្ដីតែឯងថ្ងៃណាក៏ស្ដីតែឯងអានឹងយូរយូរលេងចេះបដោតយើងត្រូវយល់ថាគ្រូអាចារ្យមិនមែនស្ដីថាសិស្សនឹងចង់ឲ្យសិស្សនឹងធ្លាក់នរកទៅអត់គុណធម៌ទេស្ដីថាដើម្បីតម្រែតម្រង់ផ្លូវយើងអញ្ចឹងក្នុងការពោសិក្សានោះបានគេឲ្យដាក់អត្តភាពនឹងតែដាក់អត្តភាពដល់គ្រូហើយគេអត់មានតវ៉ាអត់មានអីចលឹះបើឬក៏មិនគោរពគ្រូទេ
គេត្រូវគោរពកោតក្រែងណាស់ទោះបីគ្រូស្ដីថាយ៉ាងណាក៏ដោយក៏គេនៅតែគោរពជានិច្ចព្រោះគេបានដាក់កាយថ្វាយអត្តភាពដល់គ្រូអាចារ្យអញ្ចឹងតើកាលណាដែលយើងនៅប្រកាន់ថាគ្រូស្ដីឲ្យយើងថាឲ្យយើងបានន័យថាយើងនៅមានអ្នកធាត់លះបង់ទេយើងនៅប្រកាន់គ្រូអញ្ចឹងអកុសលនឹងវាកើតមានចឹងចម្បានធាត់ងាយកើតទៅរៀនក៏ងាយចេះដែរព្រោះយើងមិននៅតថេនៅមានអ្នកនៅប្រកាន់ខ្លួនហើយអ្នកចម្បានធាត់គេឲ្យលះបង់សេចក្តីប្រកាន់ហើយដល់តែយើងប្រកាន់មិនបានធាត់អ្នកបានធាត់គឺវាចម្បានមកចម្បាននឹងចម្បានដើម្បីលះនៅសេចក្តីប្រាថ្នាសេចក្តីប្រកាន់សេចក្តីហួងហែងហើយដល់យើងចម្បានធាត់ទៅនៅណានិយាយក៏មិនបានគ្រូស្ដីណែនាំក៏មិនបានអានឹងបានន័យថាយើងវានៅមានអ្នកធរអញ្ចឹងបាបអកុសលព្រោះធាត់ងាយឃើញនឹងអង្គទី1របស់យោគីវចរហ្នឹងហើយអង្គទី2គឺលោកពោលគេថាអរខៈត្រូវរសាអន្ត្រីទាំង6ឲ្យខ្ជាប់ខ្ជួនអន្ត្រីទាំង6ដឹងណាបងចាស់និយាយលោកតាដឹងណាអន្ត្រីទាំង6អន្ត្រិយៈអន្ត្រិយៈនឹងប្រែមកថាធំអន្ត្រិយំអន្ត្រិយៈនឹងប្រែមកថាភាពជាធំអញ្ចឹងយោគីវចរអ្នកចម្រើនធម៌ដែលតាំងនៅក្នុងសមាធិហើយឆាប់ស្ងប់រងាប់បានត្រូវតាំងនៅក្នុងការសង្រួមអន្ត្រីវាថាសង្រួមនឹងបានន័យថារៀបចំកាយវាចាចិត្តនឹងឲ្យវាមានសភាពមិនចងេងចងាងមិនប្រភ្លេចប្រភ្លោចសង្រួមនៅក្នុងអន្ត្រីទាំង6ដែលភាវៈជាធំនៅក្នុងរូបរាងកាយរបស់យើងមានចក្ខុន្ត្រីសោតន្ត្រីឃាណន្ត្រីជីវហន្ត្រីកាយន្ត្រីមនន្ត្រីហ្នឹងដែលយើងបើយើងនិយាយទៅតាមបែបនៃតាមយើងនិយាយជាសាមញ្ញហៅថាសង្រួមភ្នែកសង្រួមត្រចៀកសង្រួមច្រមុះសង្រួមដាតកាយចិត្តអន្ត្រីទាំង6នេះវាជាអង្គរបស់យោគីវចរយោគីវចរឬក៏យោគីបកុលអ្នកសង្ឃោមអញ្ចឹងបានអ្នកចម្បានធម៌គេអត់ឲ្យប្រភ្លេចប្រភ្លោចទេអាហ្នឹងហើយវាត្រូវអង្គដែលប្រសាសនាលោកពលថារៀបនឹងចម្រើនឲ្យមានស្មារតីជាគ្រឿងកំណត់ដឹងកំពុងតែចម្រើនក៏ឲ្យដឹងនៅពេលដែលឈប់ចម្រើនក៏មានស្មារតីជាគ្រឿងកំណត់ដឹងកំណត់ដឹងមិនបានន័យថាអរិយបទអ្នកបដិបត្តិធម៌ដែលតាឈរអង្គុយអរិយបទទាំង4ហ្នឹងអ្នកដែលឆាប់កោតធម៌ហ្នឹងត្រូវសង្រួមឲ្យជាប់ក្នុងអរិយបទទាំង4ហ្នឹងមិនដឹងតែពេលអង្គុយដាក់ពីអង្គុយលេងដឹងឲ្យទាំងអស់កម្មដ្ឋានអត់មាននឹកនេះអត់មានរវីរវល់អត់មានសង្រួមអត់មានអីទាំងអស់ដល់ពេលអង្គុយបានមកអង្គុយទៀតអាហ្នឹងរៀនងាយចេះទេហើយអត់ងាយកោតធម៌ទេព្រោះយើងគិតមើលអំពីទឹកចិត្តរបស់យើង24ម៉ោងចម្បានប្រមាណភ្នែនថាអូយើងគិតថា4ម៉ោងចុះ4ភ្នែនហ្នឹងមកភ្នែន1ម៉ោងចុះប៉ណ្ណឹងស្រួលហ្នឹងមកភ្នែនហ្នឹងវាមិនបាន1ម៉ោងទាំង4ភ្នែនផងជួនកាល40នាទីជួនកាល30នាទីហើយ24ម៉ោងបានប្រហែល4ម៉ោងឲ្យចាស់20ម៉ោងទៀតធ្វើអីហើយយើងគិតមើល20ម៉ោងទៀតធ្វើអី20ម៉ោងទៀតអបាយសម្ញដេកសង្ឃអូសម្ញឲ្យឆាន់នេះអូ
ហូបអីសឹងឲ្យដល់20ម៉ោងវាច្រើនហើយបដិបត្តិធម៌តែ4ម៉ោងឯងតាយនេះគិតមើលអញ្ចឹងបានន័យថាអាការចងចិត្តហ្នឹងអាប្រឡែងចិត្តហ្នឹងយើងបោកប៉ាន់មើលតើអាប្រឡែងចិត្តហ្នឹងវាមានទម្ងន់ធ្ងន់ជាងអាការចងចិត្តហើយម្ល៉េះហើយចិត្តរបស់យើងវាអត់ងាយស្ងប់បានទេអត់ងាយស្ងប់ព្រោះអីសភាពចិត្តដែលព្រះលោកពោលថាជាធម្មជាតិដែលវាភ្លេងផ្លង់វាញាប់ញ័រអណ្ដែតម្ដងហើយវាឆាប់ប៉ះណាស់អញ្ចឹង24ម៉ោងយើងផ្ដាច់អារម្មណ៍តែ4ម៉ោងហើយ20ម៉ោងប្រមូលអារម្មណ៍រាយមេញអណ្ដែតម្ដងតែរហូតមកហើយធ្វើម៉េចឲ្យមកអង្គុយមកភ្នែននឹងធ្វើម៉េចស្ងប់កើតធ្វើម៉េចរកសន្តិសុខធ្វើម៉េចចម្រើនទៅបានចិត្តស្ងប់សៃលវិសັດចិត្តវិសັດបានអត់ទៅរួចទេអត់ងាយកើតទេព្រោះយើងអាសុភាពចឹងបានលោកពោលនៅក្នុងប្រាពិធមលោកសួរថាតើសុភាវៈនៃបាបនិងបុណ្យតើសុភាវៈពីរហ្នឹងមួយណាធ្ងន់មួយណាស្រាលពីណាធ្ងន់ពីណាស្រាលជាងគ្នានៅក្នុងសេចក្តីហ្នឹងលោកពោលបើលោកនិយាយជាចំហលោកថាវានៅចិត្តហ្នឹងវាថិតជាអកុសលនិងកុសលវានៅជាអជាក្រិតធ្ងន់និងស្រាលវានៅត្រង់សភាពនៃចិត្តដែលតាក់តែងទៅកាន់បាបឬបន់នោះនៅពេលណាចិត្តហ្នឹងវាសន្សំបន់ច្រើនទៅវាបន់ហ្នឹងវាធ្ងន់ជាងព្រោះវាសម្បូរជាងកម្លាំងបន់ហ្នឹងវាខ្លាំងជាងវាមានអំណាចគ្រប់សង្កត់បាបអញ្ចឹងវាធ្ងន់ជាងវាគ្រប់សង្កត់បាបបដឲ្យផលហើយនៅពេលណាយើងសន្សំបាបច្រើនអាបន់ហ្នឹងវាស្ដើងជាងបាបវាធ្ងន់ជាងបាបយើងចង់និយាយបាបប្រមាថហ្នឹងវាថត់នៅក្នុងកាយផងក្នុងវាចាផងក្នុងចិត្តផងជាពិសេសសំខាន់គឺបាបដែលទៅប្រកាសក្នុងផ្លូវចិត្តព្រោះយើងមកអង្គុយធေါ်ហើយវាអត់មានអីកាយណាដែលធ្វើបាបទៀតទេវាចាហ្នឹងអង្គុយថ្មិចហើយវាអត់មានតែធ្វើបាបអីទៀតទេប៉ុន្តែអាចិត្តហ្នឹងអាចិត្តហ្នឹងវាតែចេញសន្សំបាបប្រមូលបាបបាបអីបាបដែលកើតឡើងអំពីសេចក្តីប្រាថ្នាកាមឆន្ទៈជាប់ជំពាក់ក្នុងអារម្មណ៍បាបនៅក្នុងអីជាបាទៈការព្យាបាទការថ្នាំងថ្នាក់ក្នុងផ្លូវចិត្តចេតត្រេះរិះចេតកិតបាបនៅក្នុងចិត្តដែលវារាយមាយអត់ទៅចាក់រាយមាយណែតដងទៅកាន់អារម្មណ៍នេះអារម្មណ៍នោះអត់មានសមាធិតើអត់មានសមាធិហើយសតអារម្មណ៍បាបទាំងអស់តែត្រូវចាំមួយម៉ាត់ហ្នឹងរៀនធေါ်ងាយហ្នឹងបើមិនចាំអីចាំមួយម៉ាត់ហ្នឹងតើអត់ចិត្តសមាធិអីសតចិត្តបាបទាំងអស់ហ្នឹងចាំតែមួយម៉ាត់ហ្នឹងរៀនធေါ်មកងាយហ្នឹងចាំតែប៉ុណ្្នឹងក៏បានដែរដឹងតែពេលណាដែលចិត្តអត់សមាធិចិត្តបាបចិត្តអត់សមាធិចិត្តបាបនឹងបរិកម្មអ្នកឯងទៅអរិយាបថដេកដើរចូលអង្គុយក្នុងកាលណាព្រោះឯងបានថាអញ្ចឹងព្រោះប្រពុតជាម្ចាស់លោកពោលថាសភាពនៃចិត្តដែលស្អាតដែលបរិសុទ្ធគេហៅថាទៅជាចិត្តបន់វាថាបន់មួយម៉ាត់ហ្នឹងប្រែមកថាសេចក្តីស្អាតហើយតែសេចក្តីស្អាតវាលើនឹងបរិសុទ្ធទៅបរិសុទ្ធវាស្អាតហើយមិនអញ្ចឹងដែរយីណាអញ្ចឹងអត់ទេបើបរិសុទ្ធមិនថាស្អាតកើតបើមិនជឿមកលោកយាយប្រឡាក់ដីមុខម្ដំមើលលេងស្អាតឥឡូវហ្នឹងណាមិនបានវាមិនស្អាតមកវាពីប្រឡាក់ក៏អាវយើងក៏ចឹងដែរសស្អាតតែប្រឡាក់ដីតែម្ដំមកវាលេងស្អាតបាត់ហើយ
ឃើញហ្នឹងដល់អត់ស្អាតអញ្ចឹងពាក្យថាបន់មួយម៉ាត់ហ្នឹងវាចង់តែមកថាស្អាតតែមកថាបរិសុទ្ធណាស្អាតបរិសុទ្ធអញ្ចឹងបានយើងនិយាយមកថាក្នុងកណាចិត្តណាដែលយើងវាអត់ស្អាតអត់បរិសុទ្ធអត់មានសមាធិចិត្តបាបត្មងអត់បន់បាបដល់យើងងាយយល់ទេបាបត្មងអញ្ចឹង24ម៉ោងនឹងចិត្តបន់ប្រមាណចិត្តបាបប្រមាណអានឹងទូទាត់គ្នាបើមិនគិតអីទូទាត់ចិត្តស្លាប់ទូទាត់ហើយដឹងខ្លួនឯងទៅឋានសួគ៌ឬក៏ទៅនរកដឹងហើយបោកទៅបន់ណាច្រើនបាបណាច្រើនតែបន់ច្រើនទៅឋានសួគ៌បាបច្រើនទៅនរកអានឹងប៉ះណាអញ្ចឹងហើយបានអ្នកខ្លះកាន់សិល10ឆ្នាំ20ឆ្នាំសមាធិរាប់100ឆ្នាំប៉ុន្តែដល់តែពេលចិត្តស្លាប់ឡើងវេទនាវិញវាន់សួរថាម៉េចបានអញ្ចឹងគាត់នឹងធ្វើសមាធិធ្វើសល់យូរឆ្នាំដែរមិនក៏ស្លាប់ទៅវេទនាមែនវិញវាន់អត់ដឹងអីសោះអញ្ចឹងថាមកពីគាត់នឹងវាអត់បន់គាត់នឹងដសារតសល់សំតសល់ប៉ុន្តែចិត្តនឹងវាអត់សល់ធ្វើសមាធិប៉ុន្តែអត់មានចិត្តសមាធិផងឃើញទេហើយដល់តែស្លាប់ទៅវាប្រមូលទៅហ៎គេថាមរណៈសន្តជីវ័នគេថាតែវាប្រមូលផ្ដុំទៅចិត្តនឹងស្លាប់នឹងបាបប៉ុណ្ណឹងមានប្រមាណវាប្រមូលទៅផ្ដុំគ្នាអាណាធនទាញទៅអាហ្នឹងហើយណាបាបធនទាញទៅបាបអញ្ចឹងបាត់ធម្មជាតិចិត្តនេះតែកាលណាដែលវាសន្សំអីច្រើនហើយអង្គុយខ្មិចទៅនឹកតែនឹងច្រើនដែលលោកយាយអញ្ចឹងណាតែសន្សំតែចិត្តនឹកកូនច្រើននឹកផ្ទះច្រើននឹងអង្គុយចេញតែផ្ទះអង្គុយចេញតែកូននឹងកំព្រួយណាអញ្ជើសាខ្មិចមើលមកតែអង្គុយនឹកតែកូនច្រើននឹកតែចៅនឹកតែផ្ទះច្រើនអង្គុយនឹងគ្មានឃើញខោអីទេឃើញតែកូនឃើញតែចៅនឹងអស់តែវាអង្គុយមកសន្ទុះឃើញអស់ចិត្តអស់ចង់ខ្ជិលដល់អង្គុយដឹងតើឯណាមកឯណាដាក់ចុះផ្លែអាហ្នឹងវាចង់ឃើញទេអញ្ចឹងតែចិត្តនឹងវាដោតវាជាប់សន្សំអារម្មណ៍ណាហើយវាទៅទំពាសីអារម្មណ៍នឹងហើយអញ្ចឹងតើកាលណាយើងបដោយចិត្តទៅទំពាសីណារអារម្មណ៍ទាំងអស់ហ្នឹងយើងអត់ស្ងួតទៅទៀតទៅអញ្ចឹងបាននៅពេលហ្នឹងគេឲ្យស្ងួតចិត្តហ្នឹងមិនឲ្យចេះតែទៅសន្សំអារម្មណ៍អីរហូតរហូតទេចេះស្ងួតមែនអន្ត្រី6ចេះស្ងួតមែនស្ងួតភ្នែកជាចមោះអណ្ដាតកាយចិត្តស្ងួតមិនទៅហៅថាស្ងួតតែការស្ងួតហ្នឹងធំធេងណាសង្រួមនឹងកើតសលផងកើតសមាធិផងកើតបញ្ញាផងនៃធម្មចេះសង្រួមមិនសង្រួមមិនទៅកើតសលសង្រួមមិនទៅកើតសមាធិសង្រួមមិនទៅកើតបញ្ញាអើតាចេះសង្រួមមិនណាជាសង្រួមចិត្តកាយវិជ្ជាដល់ហើយសង្រួមមិនទៅហៅសង្រួមសង្រួមពាក្យថាសង្រួមមកការសិលការសមាធិបញ្ញាណាមកសង្រួមមកមិនសង្រួមសង្រួមមកមិនទៅឲ្យការសិលសង្រួមមកមិនទៅឲ្យការសមាធិបញ្ញានោះអត់ចេះសង្រួមទេយើងធေါ်យកចេះសង្រួមណាណោពេលនេះរៀនយូរអត់ទាន់ចេះសង្រួមហើយធ្វើម៉េចទៅធ្វើម៉េចញោសមាធិឃើញ
តែលោកយាយកំអូនសង្រួមមួយម៉េចទាំងការសល់ការសមាធិបញ្ញាអត់មិននិយាយពីនេះពីនោះអត់មិនទៅគិតទៅកូនចៅនេះនោះជួនកាលអត់និយាយអត់ថាអីប៉ុន្តែចិត្តនឹងអត់ស្ងប់ដែរណាជួនកាលអ្នកខ្លះអត់ខ្ចីងាត់ខ្ចីស្ដីអីទេប៉ុន្តែចិត្តនឹងបានទេខ្លាំងជាងអ្នកជាងអ្នកនិយាយទៀតណាអត់និយាយតែពេលតែមិនតាន់ទៅរឿងនិយាយទេប៉ុន្តែតែបានទៅរឿងនិយាយនឹងខ្លាំងជាងគេជាងឯងទៀតអត់បានបីដែរអត់ទេតើការរិនកសងួមមែនជួនកាលខឹងគេជួន
ណាខឹងគេខឹងខឹងខ្លួនឯងជួនកាលគេធ្វើការមិនត្រូវពេញចិត្តចំពោះខ្លួនខឹងគេណាខឹងគេអត់ទៅពីខឹងគេខឹងខ្លួនឯងវាមិនដូចចិត្តឃើញវាមិនដូចចិត្តប្រើគេមិនដូចចិត្តនិយាយគេមិនដូចចិត្តខឹងខឹងគេអាហ្នឹងកើតបាបអកុសលអញ្ចឹងសង្ឃមិនឲ្យបាបអកុសលកើតតើហើយសង្ឃតាមតាជាសលេងហ្នឹងគេមិនចេះតែឮតែប្រេះតែប្រាស់ទេគេឮតែសលេងបធរតែមកគេអាចតែពីធរគេមិនរវល់អីទេអ្នកសមាធិអាណានិយាយអីក៏និយាយទៅអត់ខ្ចីឮឮក៏ធ្វើមិនឮដែរអត់ខ្ចីរវល់ទេសលេងនេះគួពេញចិត្តក្តីមិនគួពេញចិត្តក្តីអត់ខ្ចីរវល់អត់ខ្ចីឮហើយតាឡៃតាឮអាឡៃតាដាផ្ទៀងគេចំណុំគេនិយាយនឹងគ្មានសក់គ្មានស្កប់អីទេបើគេនិយាយទៅពេញចិត្តទៅក៏រីករាយទៅហើយនៅពេលណាគេនិយាយមិនពេញចិត្តមកជួនកាលទៅកាត់ឆ្នាំងឆ្នាក់ជួនកាលបើនិយាយប៉ះមកលើខ្លួនឯងទៀតខឹងទើងតែហ្មងហ្នឹងវាចឹងបើមិនជឿសាមើលមើលព្រះអង្គគ្រប់គ្នាលោកយាយលោកតាមកសាមើលមិនចឹងជួនកាលចិត្តជែកគ្នាអើយលឺហើយពីនេះពីនោះអូយដំបងជក់ចិត្តដាត់អារម្មណ៍ប៉ណ្ណារឿងគេបើនិយាយរឿងគេសើចស្រួលប៉ណ្ណាតែប៉ះទៅរឿងខ្លួនឯងសើចលេងសមខឹងទើងឥឡូវហ្នឹងតែណាអញ្ចឹងអត់ទេអញ្ចឹងត្រូវសង្រួមសង្រួមចំណោះបច្ចង់ដែរសង្រួមក្លិនមិនចេះតែឲ្យសោមនោះតោមនោះនឹងកោតជាងៀតជាងអល់ដោយសារតែក្លិនក្អូបចេះឆ្អាបស្អុយអ្នករោធរវត្តយថាបសិក្ដីប្រាថ្នាវាកោតតាមផ្លូវចិត្តចង់បានតែក្លិនណាដែលក្អូបក្អូបប្រហើរប្រហើរអានោះតណ្ហាតណ្ហាយថាយថាឃានអ្នកតណ្ហាតណ្ហាកើតតាមផ្លូវចិត្តចង់បានតែក្លិនណាដែលវាក្អូបក្អូបហើយដល់តែដល់តែពេលដែលចង់បានតែក្អូបប្រយ័ត្នតាមិនក្អូបតាក្អូបចូលមកតាមិនក្អូបវិញរឿងអានោះរឿងហ្នឹងអូស្អុយខណកោតាំងណាគេទេគាត់មានចិត្តសមាធិអត់គេទេគ្មានសមាធិមិនតិចអាឡ័យតរិទ្ធិរាយអារ័យតពេញចិត្តអាឡ័យតតោមរោសោមរោគ្មានសមាធិអីទេគេនេះណាសមាធិនៅឯណាគ្មានទេអត់មានសោះឃើញទេហើយសល់ឯណាគ្មានសល់ទេអត់សល់សមាធិអត់កើតបញ្ញាអត់មានអត់មានម៉េចវាអត់កំណត់ដឹងអត់មានស្មារតីជាគ្រឿងកំណត់ដឹងថាសោមនោះតោមនោះអរិយរីកាកាជាតណ្ហាតោមនោះជាសក្តិតុកជាសមតីហេតុនាមកាតុកមកពីតណ្ហាជាបច្ច័យហើយដល់តតណ្ហានោះវាជាបច្ច័យប្រាថ្នាឃើញល្អឬល្អបានដោយចិត្តកាតុកកាតុកមកតោសៈបទុសត្វចិត្តបាបទាំងអស់ហើយទេអត់មានបញ្ញាកំណត់ដឹងអត់ដឹងហើយតាមផ្លូវណាត់ក៏ចង់អាដែលវាចូលមកគួរជាទីពេញចិត្តឆ្ងាញ់ក្តីមិនឆ្ងាញ់ក្តីក៏ធម្មតាអត់មានតែខ្វល់ហើយប៉ះផ្កល់តាមផ្លូវកាយក៏ចង់ប៉ះផ្កល់តាមផ្លូវកាយរឹងក្តៅលហើយហើយរ
តែក្តៅទៅក្តៅហ៎ក្តៅហ៎អង្គុយធាត់កោតទេអក្តៅហ៎ហើយតែដល់ដល់ពេលដែលឈប់ក្តៅទៅចៅទៅជាពេកអង្គុយធំកោតទេតាំងទៀតហ៎ឃើញទេហើយពេលណាបានអង្គុយធាត់កោតរកសមាធិឃើញក្តៅចិត្តនឹងគេថាក្តៅហ៎ប្រហែលអង្គុយហ៎មិនសក់ទេក្តៅសោះពេកហើយដល់តែពេលដែលវាមិនក្តៅមកវិញវាត្រជាក់មកវិញតើអូដឹងត្រជាក់អីម៉េចព្រោះថ្ងៃរត់ក្តៅវិញបន្តិចបាទអាហ្នឹងតាំងទៀតអញ្ចឹងវាអត់មានកើតសមាធិអីអាលីងចិត្តនឹងគ្មានស្ងប់អីទេហើយពេលវេលាដែលអង្គុយអប់រំក៏អត់ចេះតែដោះរហូតជាក់ក្តៅក្តៅត្រជាក់មានទេក្តៅតិចវាជារឿងធម្មតាប៉ុន្តែសំខាន់អាចិតយើងនេះវាធម្មតាដែរក្តៅក៏ធម្មតាតិចក៏ធម្មតាអានោះសង្ឃមអញ្ចឹងមិនឲ្យក្តៅនឹងអូយក្តៅតាមក្តៅតិចអត់ឲ្យតិចតាមទេតិចក៏ចិត្តនឹងសង្ឃមធម្មតាតិចក៏បានក្តៅក៏បានណែអានោះអ្នកសមាធិគេសង្ឃមអញ្ចឹងអានោះបានមានសមាធិបានមានសិលអើសង្ឃមអីទៀតសង្ឃមចិត្តចិត្តហ្នឹងសង្ឃមមិនឲ្យវាសោមនោតោមនោពេញចិត្តស្រឡាញ់ស្អប់មិនឲ្យប្រកាន់មិនឲ្យហួងហែងក្នុងការឃើញការលឺហ្នឹងមិនឲ្យហួងហែងឃើញការលឺមិនឃើញត្រឹមតែឃើញពេញចិត្តក្តីពេញចិត្តក្តីឃើញហើយវាឈប់ឃើញហើយប៉ុន្តែយើងមកសង្ឃមចិត្តយើងវានៅតែយកមកគិតយកមកសន្សំយកមកស្រឡាញ់យកមកស្អប់ឃើញឯស្រឡឹងហើយឃើញនៅមុខយើងជាប់អត់ទេអត់ទេណាណាណាជាប់ចិត្តហ្នឹងវាណាជាប់ហ្នឹងដល់សារយើងអត់សង្រួមនឹងសង្រួមបាបបាបកុសលហ្នឹងកុំឲ្យកើតមានហើយដល់ភាវនាដល់ទហានៈប្រធានអ្នកគឺលះបង់បាបអកុសលដែលកើតឡើងដោយកាយវិការចិត្តហ្នឹងដែលវាកើតមានហើយបើកន្លងខុសហើយត្រូវសង្រួមវាកុំឲ្យវាកើតមានទៀតហើយដល់តែជាវនីប្រធានអ្នកបានន័យថាខំប្រឹងធ្វើហើយធ្វើទៀតឥរិយាបថទាំង4ហ្នឹងសង្រួមហើយសង្រួមទៀតកុំឲ្យវាប្រព្លេចប្រផ្លូចហើយតើកាលណាសង្រួមបានទេតើអត់រួចទេសមាធិអត់កើតទេសមាធិมันកើតព្រោះអីបាបអកុសលវាវាយលុកញោមញីសណានចិត្តយើងអស់ទៅហើយហ្នឹងញោមញីអស់ទៅហើយហ្នឹងរកនៅគុណធម៌ឲ្យកើតឡើងក្នុងសណានចិត្តអត់មានទេអត់មានសោះអញ្ចឹងបាននិទាននៃពពោធិសត្វកាលព្រះអង្គលោកនៅមិនទាន់បានត្រាស់ដឹងហ៎ថាត់នៅក្នុងនគរពរិណស័យនឹងរឿងនឹងតាក់ទងនឹងការសង្រួមហ៎សម័យកាលហ្នឹងមានបងប្អូន3នាក់ហើយដល់អញ្ចឹងទៅក្នុងសម័យកាលហ្នឹងគឺពពោធិសត្វជាកូនទៅនៅពេលដែលចម្រើនវ័យឡើងធម្មតារាជតកូលកាលតកូលស្ដាច់នៅពេលណាដែលស្ដាច់ជាបីតាអស់ជីវិតអស់បច្ចិនទៅអ្នកដែលត្រូវក្រងរាជគឺព្រះរាជបុត្រច្បងដែលក្រងរាជបន្តហើយនៅក្នុងវាំងនោះគឺតែងតែនិមន្តបច្ចេកពុទ្ធនោះគឺទទួលចង្ហាន់រាល់ថ្ងៃបបីតាមានសទ្ធាហើយព្រះរាជបុត្រទាំងអស់ហ្នឹងក៏មានសទ្ធាដូចគ្នាដែរហើយនិយាយពីពពោធិសត្វជាព្រះរាជបុត្រទៅថ្ងៃមួយថ្វាយចង្ហាន់ដល់បច្ចេកពុទ្ធហើយក៏សាកសួរថាបើពុទ្ធលោកម្ចាស់ដល់ចម្រើន
ខ្ញុំម្ចាស់អនាគតទៅអាចបានជាស្ដេចនៅនគរបបៃតាបរិណស័យនឹងទេបច្ច័យកពតថាមហារាជអត់ទេរាជបុត្រហើយបើសិនជាព្រះអង្គយាងទៅកាន់នគរតកសិលាព្រះអង្គនឹងបានសោយរាជជាស្ដេចនេះហើយនៅពេលហ្នឹងគឺពពោធិសត្វក៏ដឹងអញ្ចឹងហើយក៏គិតថាអញ្ចឹងបើអត់បានសោយរាជ្យដែរចុះគិតទៅនគរតកសិលាដើម្បីទៅរៀនសិលសាស្ត្រផងដល់អញ្ចឹងទៅក៏ប្រាប់បច្ចេកពុទ្ធគិតទៅហើយដល់តែពេលនោះបច្ចេកពុទ្ធក៏ថាឲ្យដំបូលមានណាណាតែបើប៉ិតមហារាជបើមហារាជស្ដេចយាងទៅទៅតាមផ្លូវហ្នឹងគឺកាត់វាលចូលព្រៃមានឧបសគ្គណាស់ជាពិសេសសត្វសាហាវក្នុងព្រៃព្រមទាំងមានពួកអសូរកាយយក្សកាកិណីអត្តបាទជាច្រើននៅក្នុងព្រៃដ៏ជ្រៅអញ្ចឹងបើសិនជាព្រះអង្គយាងទៅធ្វើម៉េចព្រះអង្គសង្រួមដោយសង្វរៈឲ្យជាប់ទើបព្រះអង្គបានសម្រេចទៅជាស្ដេចហើយព្រះអង្គផុតអំពីការអស់បច្ចិនប្រាប់អំពីការសង្រួមឥន្ទ្រីយ៍ទាំង6ហ្នឹងសង្រួមភ្នែកទៅជាចំណដាតកាយចិត្តឃើញដូចជាមិនឃើញឬដូចជាមិនឮធំខ្លាំងដូចជាមិនធំខ្លាំងប៉ះរស់ក៏មិនដូចជាមិនដឹងដល់អញ្ចឹងទៅក៏ពោធិសត្វលោកស្ដាប់បាទនៅពេលហ្នឹងក៏លោកនាំអាមាទៅជាមួយ3នាក់នាំទៅជាមួយ3នាក់លៀបបបៃតាទៅកាត់វាលចូលព្រៃទៅចូលកាត់ព្រៃដ៏ធំមានភ្នំក្រំថ្មស្ងាត់ជាងនំបានដល់ទៅចូលដល់ព្រៃកាណាពពោធិសត្វបានឲ្យអាវាតដល់អាមាតតែទៅជាមួយខ្លួនថាអ្នកទាំងអស់គ្នាឥឡូវនេះអន្តរាយចូលមកដល់យើងទាំងអស់គ្នាហើយដូច្នេះធ្វើម៉េចអ្នកទាំងអស់គ្នានៅក្នុងព្រៃដ៏ស្ងាត់នេះឃើញអ្វីក៏ដោយអ្នកទាំងអស់គ្នាកុំរវល់ឮអ្វីក៏ដោយសំឡេងអ្វីក៏ដោយអ្នកទាំងអស់គ្នាកុំរវល់គិតទៅពីដើមឲ្យបាតចឹងមកក៏ដើរទៅដើរចូលព្រៃកាន់តែជ្រៅទៅជ្រៅទៅនិយាយពីយក្សកិណីយក្សកិណីនៅព្រៃដែលចាំចាប់សត្វមរឹកស៊ីជាអាហារជួនជាពេលហ្នឹងឃើញមនុស្សសាចូលទៅកតោអញថ្ងៃនេះបានចំណៃឆ្ងាញ់មាត់ហើយហើយនៅពេលហ្នឹងគឺនាងយក្ខិនីហ្នឹងគិតធ្វើអបាយកលយ៉ាងណាដើម្បីឲ្យបានចាប់ស៊ីម្ដងមួយម្ដងមួយឲ្យវាស្រួលហើយដល់ចឹងទៅនាងហ្នឹងក៏គេហៅថានិមិត្តធ្វើជាស្ត្រីក្រមុំម្នាក់មានរូបឆោមឡោមពណ៌ស្អាតល្អនៅឯផ្លូវហ្នឹងអ្នកហើយដល់អញ្ចឹងទៅនិយាយពីពពោធិសត្វជាមួយនឹងរាជអាមាត្យទាំងឡាយដើរទៅក៏ឃើញកាលណាពពោធិសត្វលោកឲ្យដំណើរមានដល់អ្នកដែលរួមដំណើរទៅជាមួយបងប្អូនអ្នកទាំងអស់គ្នាកុំរវល់ឲ្យសោះព្រោះក្នុងព្រៃនេះគ្មានមនុស្សពីណាក្រៅពីយើងទេព្រោះព្រៃដ៏ស្ងាត់នេះយើងនេះប្រកាសជាយក្ខកណីកាកណីអត្តបាទខានមិនលែងទេអញ្ចឹងអ្នកទាំងអស់គ្នាកុំសម្លឹងកុំរវល់កុំជាប់ចិត្តជាមួយនឹងនាងនឹងឲ្យសោះដើរទៅពពោធិសត្វ
ើញរូបហ្នឹងញ៉ោសង្ឃឹមណាជាប់ចិត្តមកស្រឡាញ់មកពេញចិត្តដល់តាពេញចិត្តដឹងអត់ម៉េចទេរកវិធីយ៉ាងម៉េចឲ្យបាននាងហ្នឹងនេះអាការស្រឡាញ់ហ្នឹងដាច់សង្ខរៈធោះដល់អញ្ចឹងប្រាប់ពុទ្ធិស័កទៅអត់ស្រួលខ្លួនទេឈឺពោះហើយចូលព្រៃទីសិនណែគេទេពុទ្ធិស័កថាចូលហើយប្រញាប់មកវិញណាចូលព្រៃមិនទៅចូលព្រៃទៅចូលជួបនាងហ្នឹងឯងណែវាជាប់គេទេតែចូលជួបនាងហ្នឹងនាងហ្នឹងប្រឡោមលួងលោមទៅក៏ទន់បាក់ចិត្តដោយសេចក្តីស្នេហាលងលោចកាលណានាងយក្ខិនីចាប់ស៊ីទៅបាត់ខ្លួនមួយទៅពពោតិសັດចាំបាត់យូរពេកដឹងថាគាត់នឹងប្រហែលជាយក្ខស៊ីហើយដោយសារជាប់នឹងរូបហ្នឹងដល់អញ្ចឹងក៏មិននៅចាំទៅទៀតក៏ធ្វើដំណើរទៅនិយាយអំពីនាងហ្នឹងនាងយក្ខិនីហ្នឹងណាប្រើអបាយកលឡើងទៅលើដើមឈើមួយដើមហើយបេះផ្លែឈើផ្កាឈើហើយច្រៀងយ៉ាងកលួចលើដើមឈើហ្នឹងហើយនិយាយពីអ្នកដើរពីក្រោយនោះគាត់តែឮសំឡេងយ៉ាងកលួចវាបុកដល់បេះដូងវាធ្លុះធ្លាយអស់ជាប់ចិត្តមកនេះវាពេញចិត្តសំឡេងស្រួយស្រេះដូចសារកាពពោធិសត្វអ្នកទាំងអស់គ្នាអន្តរាយចូលមកដល់ហើយត្រូវសង្រួមណាកំលឺកំរវល់ឲ្យសោះសំលេងអីក៏ដោយអ្នកទាំងឡាយកំរវល់កំលឺក៏ទៅពីដើរទៅនោះអត់ស្ដាប់ទេណាឬសំលេងដើរទៅក្រោយមានមានកាត់តរសំលេងហ្នឹងណាកាត់តរសំលេងទៅដល់ជួបនាងហ្នឹងវាពេញចិត្តទៅបានតែពេញចិត្តផ្លេចខ្លួនយកកណៃស៊ីបាត់មួយទៀតទៅណាស៊ីបាត់ទៅពេលនេះអន្តរាយកើតឡើងហើយដល់ទៅដល់ស៊ីស៊ីអស់រលីងសល់តែពពោធិសត្វមួយពពោធិសត្វលោកអត់តវល់នឹងឃើញនឹងលឺនឹងស្អីទាំងអស់លោកគិតតែពីដើរហើយប្រខណ្ឌកាន់នឹងដៃហើយយកកណៃនឹងអត់ហ៊ានទៅក្បែរទេព្រោះពពោធិសត្វលោកមានបារមីខ្លាំងហើយមួយទៀតប្រខណ្ឌដើងដៃតែមកក្បែរចូលកាត់ក្បាលលើអត់ហ៊ាននេះអញ្ចឹងមានតែប្រោបាយកលយ៉ាងណាដើម្បីឲ្យពពោធិសត្វហ្នឹងលងហ្នឹងរូបសម្លេងខ្លាំងរស់សំផស្សបាតពៈហ្នឹងដែរកើតតាមផ្លូវភ្នែកទៅជាចំណដានកាយដែលវាប្រកបដល់ចិត្តហ្នឹងណាធ្វើម៉េចឲ្យដាច់នៅការសង្រួមការតម្កល់ចិត្តអាងបានចាប់ស៊ីព្រោះតែតាមពពោធិសត្វប្រើគ្រប់វិធីទាំងអស់ពពោធិសត្វអត់ចេះតែលវលដើរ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 ផុតព្រៃជ្រៅដល់ដល់ក្រុងតកសិលាដល់ក្រុងតកសិលាប្រលប់ប្រលប់ហើយចូលទៅសាលាដំណាក់របស់ស្ដេចតកសិលានាងយក្សនោះទៅតាមដល់នឹងទៀតតែតាមព្រមិចស៊ីឲ្យតល់តបានតាំងចិត្តស៊ីឲ្យតល់តបាននិយាយអំពីនៅពេលហ្នឹងយកពីពពោធិសត្វលោកទៅដល់ប្រលប់ប្រលប់លោកអត់ស្ទុំទេលោកគិតថាកាលណាដែលលោកស្ទុំលក់ប្រកាសជាយក្ខិនីនឹងចាប់ស្រីអញ្ចឹងនៅធ្វើម៉េចយកនឹងមិនឲ្យដេកទេធ្វើម៉េចញ៉ាំងខ្លួនព្រះអង្គនឹងឲ្យមានស្មារតីជានិច្ចហើយដៃកាន់ប្រខណ្ឌជាប់នៅពេលណាដែលអង្គុយអង្គុយឲ្យល្ងួយលោកដើរ
ោះដើរឡើងរបៀបយើងដើរសង្ក្រមដើរចោះដើរឡើងខ្មិចកុំឲ្យល្ងយអាចតែល្ងយទៅភ្លេចបាត់ទៅតែយកចាប់ស៊ីអញ្ចឹងខ្មិចមិនឲ្យល្ងយមិនឲ្យងក់ងុយខ្មិចឲ្យតែបានភ្លឺមកយប់ហ្នឹងយកកណៃនៅកលឹងសាលាហ្នឹងចាំឲ្យតែភ្លេចខ្លួនចាប់ស៊ីប៉ុន្តែដោយនេះការសង្រួមនិងការព្យាយាមរបស់ពពោធិសត្វហ្នឹងមកយប់ហ្នឹងនាងយកកណៃធ្វើឲ្យពពោធិសត្វអត់បានដល់តែភ្លឺហើយដល់តែភ្លឺទៅនិយាយអំពីស្ដេចតកសិលាបសេះមកជិះដំរីជាមួយនឹងពលសេនាមកដល់សាលាដំណាក់ខ្លួនឃើញពពោធិសត្វផងឃើញនាងយក្ខិនីដែលខ្លែងខ្លួនជាស្ត្រីរូបល្អផងក៏សួរទៅពពោធិសត្វថាណែបរោះនឹងជាភរិយារបស់អ្នកឬតបបិទ្ធមហារាជមិនមែនទេនេះជាយក្ខិនីទេស្ដេចនោះគាត់ថាឃើញនាងនឹងជាប់ចិត្តស្រឡាញ់មកស្រឡាញ់ដល់ពពោធិសត្វថាជាយក្ខិនីដល់តនាងយក្ខិនីនឹងថាទេទូបង្គំជាប្រពន្ធរបស់គាត់នឹងប៉ុន្តែគាត់នឹងធម្មតាទេប្តីប្រពន្ធតែកាលណាតែឆ្លោះគ្នាទៅខឹងទៅតែអ្នកថាប្រពន្ធនឹងជាយក្ខិនីចឹងហើយហើយដល់អញ្ចឹងទៅនិយាយអំពីពពោធិសត្វនៅតែបដិសេធថាមិនមែនជាប្រពន្ធជាយក្ខិនីដល់ស្ដេចនោះព្រះថាដល់ជាប់ចិត្តអាចិត្តនឹងវាមិនបានសង្រួមនោះដល់អញ្ចឹងគាត់ថាបើមិនមែនប្រពន្ធរបស់គាត់នឹងទេអញ្ចឹងគិតយកទៅធ្វើប្រពន្ធឯងទៅក៏លើកដាក់លើខ្នងដំរីយកទៅវាំងអភិសេកធ្វើជាមហេសីហើយទៅអភិសេកជាមហេសីនៅពេលហ្នឹងនាងហ្នឹងក៏សំរេចនាងយក្ខិនីហ្នឹងណាហើយស្ដេចនឹងថាទេរាជសម្បត្តិយើងមិនអាចឲ្យបានទេប៉ុន្តែយើងឲ្យអំណាចនាងត្រឹមតែក្នុងរាជវាំងអាចគ្រប់គ្រងអាចណែនាំប្រើរាជបម្រើគ្រប់បានទាំងអស់ហើយដល់អញ្ចឹងនាងនោះក៏ទទួលនិយាយអំពីស្ដេចនោះចូលកលាព្រះបន្ទំហើយចូលដំណេកដេកលក់នៅជាមួយនាងយក្ខិនីហ្នឹងយប់ឡើងកាលណានាងយក្ខិនីចាប់ស្ដេចនឹងស៊ីអស់រលីងស៊ីស្ដេចហ្នឹងស៊ីចុះដេកលក់អត់ដឹងប្រយ័ត្នស៊ីអស់ហើយនាងយក្ខិនីនោះតាហៅពលបរិវាយៈមកបាត់ទ្វារនគរស៊ីឲ្យខ្ទេចមកនគរនោះគ្មានសល់ម្នាក់ទេនគរបាត់ទ្វារចិត្ត7យប់7ថ្ងៃញាក់ស្រុកទាំងឡាយចេះតែឆ្ងល់មិនក៏ទ្វារវាំងបាត់7យប់7ថ្ងៃមិនឃើញបើដល់តែនាំគ្នាគាត់ទ្វារចូលទៅបាត់មនុស្សសល់តែកំណរឆាំងទទេគ្មានមនុស្សម្នាក់យកស៊ីអស់បាត់ហើយយកស៊ីអស់ដល់អញ្ចឹងបានអ្នកស្រុកហ្នឹងគេដឹងថាពពោធិសត្វនេះនេះពពោធិសត្វនៃយើងបានពោលហើយចំពោះស្ដេចថានាងហ្នឹងជាយក្ខិនីបើស្ដេចអត់ជឿដល់អញ្ចឹងអ្នកស្រុកអ្នកភូមិសេនាមុខមន្ត្រីទាំងអស់គេសម្គាល់ថាពពោធិសត្វនេះគឺជាបណ្ឌិតជាអ្នកមានស្មារតីជាអ្នកចេះដឹងខ្ពស់អញ្ចឹងគេនាំគ្នាដង្ហែដង្ហំតាំងធ្វើជាស្ដេចនៅនគរតកសិលាហ្នឹងទៅអ្នកបានសោយជាស្ដេចឃើញទេអាមាត្យប្រមាណទៅយក្សីអស់សំបីតែស្ដាច់សត្វនិមន្តនៅក្នុងវាំងយក្សីអស់ឃើញទេអាហ្នឹងដែលជាប់ទៅដោយសេចក្តីចម្ពាក់នៅក្នុងភ្នែកយើងនិយាយសាមញ្ញរូបសម្លេងខ្វាន់រូបសម្ផស្សក៏ទៅទាំងវាថត់នៅក្នុងភ្នែកហ្នឹងហើយភ្នែកហ្នឹងវាជាប់រូបស្លាញ់រូបសម្លេងជាប់ពេញចិត្តឃើញទេហើយយើងក៏ចឹងដែរតើកាលណាសង្រួមយក្សីអស់
យ៉ាអីដឹងយ៉ាអីទេយ៉ាអកុសលងឯងមាកិលេសមាវិសីអស់វិសីកុសលវិសីសមាធិអស់អាឡ័យតែជាប់ឃើញអាឡ័យតែជាប់ឮអាឡ័យតែជាប់ធំក្លិនរឹងក្តៅលហើយនឹងសេអាចាយោសមាធិតម្កល់ចិត្តស្ងប់អត់បានអញ្ចឹងបានឲ្យសង្រួមសង្រួមទៅចិត្តតម្កល់នឹងសល់កបរិសុទ្ធអកុសលចេតនាអត់កើតឡើងឯងនេះអត់កើតឡើងជាបាតក៏មិនកើតឡើងកាមឆន្ទៈក៏មិនកើតឡើងគឺបានសមាធិបាត់នឹងអង្គទី2ហ្នឹងតែចេះសង្រួមហ្នឹងណាចេះសង្រួមហ៎អេរិយាបាតទាំង4ហ្នឹងមិនមែនសង្រួមតែពេលមកអង្គុយសមាធិទេទៅកត់វិញក៏ដោយទៅតូបវិញក៏ដោយគេអត់រវល់ជាមួយណាណាទេអ្នកសមាធិនោះអាឡ័យតាដាតកាត់រកគ្នាពីកត់មួយទៅកត់មួយពីតូបមួយទៅតូបមួយគ្មានស្ងប់អីទេគ្មានទេបើអាឡ័យតាកាត់ទៅជាជេជំនុំសួរពីនេះសួរពីនោះបើសួរទៅពីធរវាមិនទេប៉ណ្ណាខ្លាចទៅវាអត់ធរបាទដងជួងកាលជួងគ្នាដងធរដែរប៉ណ្ណាតាអត់ទៅពីធរហើយដែលរឆានកថាហើយពេញទឹកពេញដីនោះបើថាអង្គុយធរវិញមួយម៉ោងຕ້ອງយូរវាទៅជេជពាក់កដាលជប់ក៏មិនយូរដែរនឹងវាចង់ព្រោះអីវាមានអាឆន្ទៈជាប់ចម្ពាក់ដោយកាមឆន្ទៈនេះវាពេញចិត្តវាប្រាថ្នាវាចង់និយាយចង់ថាចង់គិតចង់លើករឿងនេះរឿងនោះមកម្ល៉េះហើយវារីករាយការស្អាយទៅហៅថាមោហៈអតចៈវាណែតម្ដងទៅវាអត់គិតមេម៉ោងពេលវេលាមកហើយនិយាយនិយាយម៉ោងច្រើនណាស់ហើយបើអង្គុយធွာវិញមួយម៉ោងអូយូរយូរអានមកពីចិត្តហ្នឹងវាអត់ជាប់រឿងសមាធិអត់តម្កល់បានឡើយវាយូរហើយដល់តែយើងប្រោកប្រាជ្ញាចែកគ្នាវាតម្កល់ទៅរឿងតែចែកមានគិតម៉ោង7ម្ល៉េះម៉ោងហ្នឹងវាឆាប់ទៅវិញអាហ្នឹងវាចឹងអញ្ចឹងបានអ្នកអប់រំសមាធិក៏អត់មានលះហេតុលះហាចទេអញ្ចឹងបានលោកតាលោកយាយគុណម្ចាស់ចង់កើតធម៌ហ្នឹងត្រូវសង្រួមអញ្ចឹងឲ្យតែសង្រួមបានសមាធិនេះឆាប់កើតបំផុតខ្លាចតែយើងមិនសង្រួមទេតែសង្រួមបានឆាប់កើតហ៎បងជឿសាកពិសោធន៍នៅខ្លួនព្រះអង្គលោកយាយលោកតាផ្ទាល់រៀងខ្លួនសង្រួមធ្វើម៉េចឲ្យបានតែសង្រួមបានគុណធម៌កើតនឹងអង្គទី2របស់យើងយកពីវចោអង្គទី3គឺឧបនិព្វានធៈណាឧបនិព្វានធៈឧបនិព្វានធៈនេះគឺការចងចិត្តអ្នកចម្រើនសមាធិគឺត្រូវចងចិត្តគ្រប់ឥរិយាបថទាំង4បថាដើរក៏ឋិតនៅក្នុងខ្យល់ចេញចូលដើរនៅក្នុងកម្មដ្ឋានដេកក៏ក្នុងកម្មដ្ឋានឆាន់ក៏ក្នុងកម្មដ្ឋានអើឆាន់តែមាត់ទៅប៉ុន្តែចិត្តនឹងមិនមែនឆាន់អីមាត់ចិត្តទៅពីទៅចិត្តគឺលឹកដឹងកម្មដ្ឋានទៅដើរដើរទៅជើងទៅភ្នែកចិត្តតែមើលផ្លូវទៅប៉ុន្តែចិត្តនឹងគិតពីកម្មដ្ឋាននៅដេកចិត្តទៅថ្មិចទៅប៉ុន្តែចិត្តនឹងកុំឲ្យថ្មិចរលឹកដឹងខ្យល់ដង្ហើមចេញវិញដឹងចូលវិញដឹងរលឹកកម្មដ្ឋានដែលយើងរៀននឹងទៅលក់ពេលណាក៏លក់ទៅដឹងខ្លួនច្បាស់ទៀតទៅអង្គុយម្នាក់ឯងបើមិនធ្វើអីរៀនអីទេអង្គុយច្បាស់ទៀតទៅហើយនៅម្នាក់ឯងគិតពីកម្មដ្ឋានទៀតទៅចង់គ្រប់ឥរិយាបថទាំង4ឲ្យតែចង់បានតែតឹមតែមួយខែយ៉ាងយូរដឹងតែស្ងប់ហើយតលហេតលហាចឯងកំខានមួយខែមួយឆ្នាំទៀតក៏ធំមិនឃើញណាជឿសាកមើលទៅព្រោះអង្គនៃខននៃការបដិបត្តិវាអត់មានហើយតែច
កុយឲ្យកំមុកតកិច្ចគាត់បានស្ងប់នឹងអង្គ3នឹងធ្វើម៉េចឲ្យមានក្នុងសន្តានចិត្តរបស់យើងណាអានឹងឆាប់កើតធរនឹងឆាប់មកដល់បានហើយលោកយាយណាអញ្ចឹងពីថ្ងៃនឹងទៅសង្រួមណាលោកតាក៏ចង់ដែរបងក៏ចង់ដែរធ្វើម៉េចសង្រួមបងដើម្បីគុណធម៌របស់យើងដើម្បីប្រយោជន៍ខ្លួនយើងកុំយកប្រយោជន៍របស់យើងបំផ្លាញចោលទៅរវល់ទៅអណែតម្ដងទៅដល់អំណាចចិត្តអកសលវតៈតែខាតប្រយោជន៍ស្ដាយពេលវេលាស្ដាយស្ដាយយ៉ាងម៉េចលោកយាយលះពីផ្ទះមកលះកូនលះទ្រព្យសម្បត្តិលះផ្ទះសម្បែងមកគិតថាឲ្យវាដាច់ឲ្យវាស្លាប់ឲ្យវាស្ងប់ហើយដល់តែមកឲ្យមិនខំប្រឹងសង្រួមមកវាស្ងប់ចិត្តបដោចិត្តលែងចិត្តខាតពេលវេលាបងក៏ចង់ដែរខំលះផ្ទះសម្បែងមកបួសលះពីវត្តមករៀនហើយមករៀនអត់គិតខំប្រឹងសង្រួមអត់ខំប្រឹងបដិបត្តិខាតពេលវេលាបើចំណាស់ចំណាស់នេះផងមានប្រមាណឆ្នាំតទៅមុខទៀតអញ្ចឹងខំឲ្យណាស់បន្តិចណាខំឲ្យជ្រើដើម្បីបានគុណធម៌ផងដើម្បីជាទីពឹងរបស់យើងទៅខាងមុខផងចេះដឹងខ្លួនឯងហើយទៅជួយប្រាប់គេដែលមិនដឹងផងនឹងបៃនឹងសំខាន់ណាស់ឥឡូវដល់មកហ่ะអញ្ចឹងល្ងាចហ្នឹងបៃរៀនឲ្យច្រើនឲ្យចេះតែប៉ុណ្ណឹងទៅដឹងតែកើធោះណាអាយតបងយើងបងជួយណាបាទ